អូខេសួស្តីអ្នកនរស្វាគមន៍កាន់វីដេអូថ្មីអញ្ចឹងថ្ងៃនេះខ្ញុំធ្វើការចែកម្លែកមេរៀនមួយគឺរបៀបច្រោះទិន្នន័យឬក៏យើងអាចនិយាយថា filter យកទិន្នន័យណាមួយដែលយើងចង់បានឬក៏ស្វែងរកទិន្នន័យឬក៏ item ណាមួយដែលយើងធ្វើការ check អូខេអញ្ចឹងអានេះគឺជា Excel របស់យើងអញ្ចឹងមិនថា Excel របស់អ្នកនរទម្រង់បែបម៉េចទេអញ្ចឹងយើងអាច filter យកព័ត៌មានឬក៏ data ដែលយើងចង់ឃើញហ្នឹងយកមកបង្ហាញបានអូខេដោយមិនបាច់ចាំធ្វើការសេរូបមន្តទេអ្នកនរអាហ្នឹងគឺយើងប្រើ short ហើយនឹង filter អូខេអញ្ចឹងរបៀបធ្វើគឺអ្នកនរគ្នាគាត់ធ្វើការ select លើវាទៅ select លើ row នេះទាំងអស់ហ្មងក៏បានអ្នកនរ select ចេះហ្មងក៏បានឬក៏អ្នកនរគ្រាន់ធ្វើការអុសវាមកអុសត្រឹមទីតាំង column ណាដែលយើងចង់ធ្វើការ filter មកទៅបន្តមកអ្នកនរចូលទៅ home រួចយកពាក្យថា short and filter តោះមកអ្នកនរយកឡើងនេះយក filter មកអញ្ចឹងនៅពេលអ្នកនរឃើញ filter លក្ខណៈអញ្ចឹងគឺវាចេញចេះអ្នកនរឃើញ toolbar វាមានអារូបdrop down box ហ្នឹងឥឡូវឧទាហរណ៍ថាខ្ញុំចង់ filter រក ID អញ្ចឹងអ្នកនរចុចលើ ID មកអញ្ចឹងអ្នកនរដោះ select select នេះ select all ហើយខ្ញុំចង់ filter មើលព័ត៌មានរបស់សិស្សឬក៏បុគ្គលិកដែលមាន ID M001 ខ្ញុំចុចលើ M001 ហើយបន្តមកអ្នកនរយកពាក្យថា OK អញ្ចឹងវាធ្វើការយកទាញយកព័ត៌មានហ្នឹងមានថាយើងចង់ឆែកមើលថាតើបុគ្គលិកឬក៏សិស្សហ្នឹងគាត់កើតនៅឆ្នាំណាមុខតំណែងឬក៏អីគេហើយគាត់មានប្រាក់ខែប៉ុន្មានអីប៉ុន្មាន bank statement គាត់ប៉ុន្មានទៅបើសិនអ្នកនេះចង់មើលពី3នាក់អ្នកនេះចុចពី3នាក់ហ្នឹងទៅ001ដល់003ទៅអញ្ចឹងវាធ្វើការបង្ហាញ3នាក់ហ្នឹងហើយអូខេតោះមកខ្ញុំ select វា all វិញដើម្បីធ្វើការបង្ហាញទាំងអស់ហើយបើសិនមកអ្នកគ្នាចង់មើលថាតើគាត់ហ្នឹងឬក៏សិស្សហ្នឹងមុខតំណែងអីគេឬក៏យើងចង់ filter យកអ្នកដែលមានមុខតំណែងជា sale ជា HR អញ្ចឹងអ្នកគ្នាគ្រាន់តែ tick លើ HR នេះមកឥឡូវឧទាហរណ៍ថាខ្ញុំ tick លើ HR ទាំងអស់អូខេអញ្ចឹងមាន2នាក់អញ្ចឹងទៅខាង position ជា HR officer ឬក៏ HR អញ្ចឹងទៅឬក៏មួយទៀតបើសិនអ្នកគ្នាចង់ filter តាក់ទងនឹង bank អូខេ bank account អូខេអញ្ចឹងយើងធ្វើដូចគ្នា bank account select ទៅគឺបានហើយអូខេអញ្ចឹងដល់ឡែកនៅពេលអ្នកគ្នាធ្វើ filter ហ្នឹងខ្ញុំប្រាប់ technique មួយទៀតគឺយើងត្រូវចេះ view វាអញ្ចេះមានន័យថាខ្ញុំ scroll អ្នកគ្នាពេលខ្ញុំ scroll ឆ្លងឆ្លាយវាពិបាកអ្នកគ្នាឃើញអញ្ចឹងខ្ញុំចង់ទុកក្បាលលើវាអូខេអញ្ចឹងនៅពេលអ្នកគ្នាចង់ទុកក្បាលលើវាអញ្ចឹងអ្នកគ្នាគ្រាន់ឈរនៅលើក្បាលនៅ column ណាមួយមកតែមកអ្នកគ្នាយកពាក្យថា view រួចយើងយកពាក្យថា view តោះមកអ្នកគ្នារកពាក្យថា freeze តោះមកអ្នកគ្នាយកពាក្យថា freeze pen នេះអូខេចុចម្ដងទៀតអត់ទៅ freeze top row ទីអញ្ចឹង freeze unfreeze នេះចាសិនយើងយក freeze top row អូខេthen យក freeze column នេះសិនខ្ញុំ clear វាសិនអ្នកនេះវាអាចជាប់របស់ខ្ញុំដែលធ្វើពីមុនដោយសារវាអាចមាន high នៅក្នុងហ្នឹងខ្ញុំ unhide សិនហើយនេះអូខេខ្ញុំឈរមក freeze ចេះក៏បានដែរអូខេអញ្ចឹងពេលអ្នកគ្នាចង់ធ្វើការ freeze អូខេខ្ញុំ back ទៅវិញហើយឃើញនៅពេលខ្ញុំ freeze គឺវាឃើញតែ column នេះអូខេខ្ញុំ control Z ទៅវិញអូខេខ្ញុំ unfreeze ចោលអូខេអញ្ចឹងអ្នកនេះឈរលើ column ណាមួយមកនៅក្រោម toolbar របស់យើងណានៅក្រោម column នេះឥឡូវខ្ញុំចង់ទុកមើល column ហ្នឹងអញ្ចឹងអាចឈរលើក្រោមណាមួយមកខ្ញុំយកពាក្យថា freeze ទៅគេអ្នកឃើញអញ្ចឹងវាធ្វើការscroll មើលទៅតាមមួយហ្នឹងហើយអូខេហើយ column ដូចគ្នាអ្នកឃើញហ៎អញ្ចឹងបើសិនបើអ្នកនេះចង់ freeze ឬក៏ចង់ check ទៅលើទិន្នន័យណាមួយយើងក៏អាចធ្វើអញ្ចឹងបានដែរ
អូខេអរគុណអ្នកគ្នាអញ្ចឹងមេរៀនថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេសម្រាប់អ្នកគ្នាមានជាចម្ងល់អីអាច comment នៅក្នុងវីដេអូខាងក្រោមបាយបាយជួបគ្នានៅមេរៀនបន្ទាប់